bông bầu chọt máu dương pra cù máu niềm mùi máu cù tam riêng này bông bầu trong bài nó các bạn đi chẹt cù còn gì cái này còn là chỉ cạo tì kho nhom pra bông bầu thế bạn là lâu tì ho cù chẳng phần năng trò này còn lâu tì ho bông bầu thế 2% ហើយយើងចង់បានវែងប្រហែលវីដេអូហ្នឹងបាទបងប្អូនចុចឲ្យវែងមកបងប្អូនចាប់ទីនៃស្មាវីដេអូហ្នឹងមកហ្នឹងគឺវាទៅជាប់នៅក្នុងវីដេអូហ្នឹងរហូតតែម្ដងបាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាឥឡូវមកជួបជាមួយនឹងខ្ញុំបាទនៅវីដេអូបន្តទៅទៀតហើយក្នុងវីដេអូនេះយើងនឹងសិក្សានៅមេរៀនរបស់យើងបន្តទៅទៀតគឺមេរៀនយើងមុនគឺយើងសិក្សាពី selection tool ហើយនិង tool កាត់មួយទៀតហៅថា lasso tool ហើយនិងមេរៀននេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពី Pen Tool បាទនៅក្នុងមេរៀននេះក្នុងវីដេអូនេះគឺយើងសិក្សាអំពី Pen Tool តោះឥឡូវកុំឲ្យខាតពេលយូរបងប្អូនទាំងអស់គ្នាចូលទៅសិក្សាជាមួយនឹងខ្ញុំនៅក្នុង computer តែម្ដងចូលមកក្នុងកម្មវិធីហើយបាទនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូននៅ tool មួយដែលមានឈ្មោះថា Pen Tool បាទនៅក្នុង Pen Tool ហ្នឹងមាន3ចំណុចទៀតហើយវីដេអូហ្នឹងគឺខ្ញុំប្រាប់បងប្អូនអំពី selection tool ហើយនិង tool កាត់នេះបាទ lasso tool នេះបាទតោះមួយទៀតគឺខ្ញុំប្រាប់បងប្អូនយើងឆ្លោះសិនចាំយើងទៅសិក្សាលម្អិតនៅ tool នឹងជាក្រោយបន្តទៀតបើក្នុងវីដេអូនេះគឺយើងសិក្សាអំពី Pen Tool នេះបាទ Pen Tool នោះគឺមាន3បងប្អូននេះគឺមាន3នេះបាទគឺមាន3 tool ណាឥឡូវខ្ញុំប្រាប់បងប្អូននៅខាងលើមួយសិនក៏ប៉ុន្តែមុននឹងយើងនេះហ្នឹងគឺយើងបង្កើតនៅ background ខាងក្រោយនេះមួយមកមិនមែនជាពណ៌ខ្មៅទេហើយដើម្បីបង្កើត background ខាងក្រោយនឹងមួយបងប្អូនចុចមកលើនេះមកបងប្អូនយកពាក្យ color matte បាទហ្នឹងគឺយើងអាចប្រើប្រាស់លើរូបភាពក៏បានដែរបាទយើងចង់គឺគូលើរូបភាពមួយណាអញ្ចឹងក៏បានដូចគ្នាដែរបន្តឬក៏វីដេអូក៏យើងគូបានដូចខ្ញុំក៏តើឥឡូវខ្ញុំឧទាហរណ៍ថាវីដេអូតែម្ដងទៅបាទខ្ញុំឧទាហរណ៍ថាវីដេអូនេះចុះនឹងគូលើវីដេអូនឹងមួយបង្ហាញបងប្អូនតែម្ដងបាទឥឡូវគ្រាន់ជាការឧទាហរណ៍បាទឥឡូវខ្ញុំប្រើ tool នេះខ្ញុំគូលើវីដេអូហ្នឹងឥឡូវបងប្អូនចុចមកយើងប្រើគូមកនេះមួយមកគូតាមរៀងណាដែលបងប្អូនចង់បានទៅបាទយើងចេះគូគ្រាន់ជាcái này còn là chỉ cạo tì ho nhom prap bong bồn thế bạn là đấu tì ho chỉ cú chẳng phần năng trò này còn đấu tì ho bong bồn thế 2% là dương trong ban ven và video nắng bạn bong chọn cho về mà bong bồn chập tì này smart video nắng mà nó cứ viên chọn nó không video nó được hậu tèm đâu បាទបន្តមកទៀតបងប្អូននៅមើលនៅខាងស្ដាមនេះបាទហើយបើសិនបងប្អូនអត់មានដូចខ្ញុំទេបងប្អូនចូលមក Windows មកបាទនឹងបើសិនបងប្អូនអត់មានចាញ់ដូចត្រង់នេះដូចខ្ញុំនៅខាងស្ដាមដៃនេះបាទចឹងបងប្អូនចូលមក Windows មករួចបងប្អូនមកជ្រើសរើសយកពាក្យនេះបាទនៅក្រោម effect នេះ ហ្នឹងបងប្អូនចុចត្រង់ហ្នឹងមកគឺវាមានផ្ទាំងហ្នឹងមួយឃើញដូចខ្ញុំបាទផ្ទាំងនេះគឺមានសម្រាប់យើងដូរពណ៌ទំហំជាដើមបាទតែឥឡូវទៅថាទំហំហ្នឹងវាទូចពេកខ្ញុំចង់បានបន្ថែមទៅបងប្អូនចុចត្រង់នេះមកនេះបាទហ្នឹងគឺបានដែរយើងមើលអញ្ចផរបស់យើងចំកណ្ដាលឬដាក់ចំកណ្ដាលមកហើយបងប្អូនទាញមកបាទនេះគឺវាធំ ហើយបងប្អូនចង់ទៅឆ្វេងស្ដាំនេះត្រង់នេះទៅឆ្វេងនេះមកស្ដាំបាទហ្នឹងបងប្អូនគឺអាចទាញបាននេះគឺទៅលើចុះក្រោមឡើងលើហ្នឹងគឺបងប្អូនទាញមើលទៅបានត្រង់ចំណុចនេះ ហ
ហើយត្រង់ចំណុចនេះបើសិនបងប្អូនចង់ដាក់ចំកណ្ដាលបងប្អូនចុចមកនេះចំកណ្ដាលដូចគ្នាបាទនេះគឺចំចំណុចកណ្ដាលតែម្ដងទាំងខាងលើខាងក្រោមឆ្វេងស្ដាំគឺចំកណ្ដាលហើយវាក៏អាចដូរពណ៌បានដែរបងប្អូនបើសិនបងប្អូនចង់ដូរពណ៌នេះបងប្អូនមកចុចត្រង់នេះបាទបងប្អូនចុចលើហ្នឹងមករួចបងប្អូនជ្រើសរើសពណ៌ណាដែលបងប្អូនចង់បានឧទាហរណ៍ថាខ្ញុំយកពណ៌ក្រហមនេះក៏ការឧទាហរណ៍ទេពណ៌ក្រហមហើយបងប្អូនអាចដាក់ stroke បានទៀតហើយដាក់ស្រមោលបានទៀតនេះស្រមោលសាដូររបស់វានេះឥឡូវឧទាហរណ៍ខ្ញុំដាក់ stroke បាទបងប្អូនចុចគ្រីស stroke ហ្នឹងមកហើយបងប្អូនដូរពណ៌មកនេះពណ៌សបងប្អូនចង់ដាក់ពណ៌អីជ្រើសរើសដូចគ្នាបងប្អូនឥឡូវទៅខ្ញុំដាក់ពណ៌នេះចុះបាទដោយសារវាមើលអត់សូវឃើញដោយសារត្រោកវាទូចពេកនេះត្រង់នេះបងប្អូនបន្ថែមមកបងប្អូនចាប់ទាញវាមកបាទចង់បានប៉ុណ្ណាឬក៏បងប្អូនទៅសេជាលេខមកបងប្អូនចុច1មកបងប្អូនទៅសេមក10វិញចឹងមកដូច enter ទៅបាទនេះ10ត្រោកវាបាទសង្ឃឹមថាបងប្អូនងាយយល់ហើយបងប្អូនទំនេរបងប្អូនអនុវត្តបន្ថែមទៀតតើនេះនៅលើវីដេអូនិយាយចំទៅក្នុងការគូរនេះយើងគូរលើវីដេអូក៏បានរូបភាពក៏បាននៅលើ color matte background របស់យើងមិនក៏បានដែរបាទគឺយើងប្រើប្រាស់បានទាំងអស់បាទហ្នឹងមួយតើឥឡូវយើងចូលទៅចំណុចទី2បាទនេះទី2នេះបាទទី2នេះគឺជ្រុងបងប្អូនបាទជ្រុងនេះបាទឃើញបងប្អូនគឺយើងអាចហើយបើសិនបងប្អូនចង់បាន4ជ្រុងតែម្ដងរាងការ៉េគឺបងប្អូនចុចស៊ីបន្ថែមមកបាទនេះគឺបានការ៉េបងប្អូនឃើញអត់យើងទាញទៅដល់ណាក៏នៅតែ4ជ្រុងតែម្ដងហើយបើសិនបងប្អូនបលែងស៊ីវិញបាទនេះគឺទៅជារាងចតុកោណកែងឬក៏រាងអីដែលបងប្អូនចង់ទាញទៅវែងទូចធំគឺបងប្អូនបានតាមចិត្តបងប្អូនចុចស៊ីបន្ថែមបាទនេះគឺវាលូត4ជ្រុងតែម្ដងបាទហើយក្នុងខាងនេះក៏គឺការប្រើប្រាស់ដូចគ្នាដែរបងប្អូនអត់ខុសគ្នាទេបាទបងប្អូនចេះតែមួយខាងលើនេះគឺបងប្អូនអាចប្រើប្រាស់បានដូចគ្នាឥឡូវខ្ញុំចង់ដូរពណ៌ខ្ញុំមកដាក់ពណ៌ហ្នឹងទេខ្ញុំដាក់ពណ៌ផ្សេងមកវាដូចគ្នាពេកខ្ញុំដាក់ពណ៌លឿងនេះចុះបាទហើយ stroke វាខ្ញុំដូរពណ៌ដែរព្រោះខ្ញុំដាក់ពណ៌ខៀវចុះបាទហើយខ្ញុំតម្លើងទំហំវាទៀតខ្ញុំដាក់30 enter មកបាទហ្នឹងស្រេចដល់បងប្អូននេះគ្រាន់តែការបង្ហាញប្រាប់ទេបងប្អូនចង់ទាញត្រង់ដាក់ត្រង់ណាត្រង់ណីបងប្អូនចូលទៅ selection tool មកហើយបងប្អូនចាប់ទាញទៅបាទនេះបាទនេះគឺ Pen Tool ចំណុចទី2របស់យើងសង្ឃឹមថាបងប្អូននឹងតន់បាទតើឥឡូវយើងចូលទៅចំណុចទី3តែម្ដងបាទបងប្អូននេះបាទគឺ Ellipse Tool បាទឥឡូវបងប្អូនចាប់ទាញមកយើងចាប់ចុចលើម៉ៅសង្កត់ម៉ៅជាប់ត្រង់ចំណុចណាយើងចង់គូមកហើយបងប្អូនចាប់ទាញមកបាទនេះគឺចាញ់ចឹងហើយបើសិនបងប្អូនចង់ឲ្យវាមូលតែម្ដងគឺបងប្អូនចុចស៊ីបន្ថែមបងប្អូនចុចស៊ីមកបងប្អូនឃើញអត់ចុចស៊ីបន្ថែមមកយើងគូមកគឺមូលបាទនេះបងប្អូនបលែងស៊ីទៅវិញបងប្អូនបលែងស៊ីទៅវិញបាទនេះគឺរាងនេះបាទឥឡូវខ្ញុំយកមូលចុះបាទប៉ាន់នេះចុះបាទហើយបងប្អូនទៅដូរពណ៌ទៀតចឹងមកបាទហើយខ្ញុំយកពណ៌រាងនេះចុះបាទអូខេមក stroke ខ្ញុំដូរដែរមកដាក់ពណ៌ក្រហមឥឡូវខ្ញុំបន្ថែមទ្រពនេះសាដូរបស់វាមួយទៀតស្មោលវិញទៀតបាទឥឡូវខ្ញុំដាក់ស្មោលពណ៌លឿងមួយទៀតចុះបាទអត់ឃើញបងប្អូនបាទគឺស្មោលនេះគឺបងប្អូនសេរីបងឃើញនេះសេរីមកទៅលើទៅក្រោមទៅខាងណាខាងណីគឺបងប្អូនអាចសេរីមកត្រង់ហ្នឹងទៀតមកបាទចាប់អូសមកក្រោមមកយើងចាប់ទាញមើលមកគឺបងប្អូនអាចសេរីបានបាទនេះស្មោលវាចង់ហើយនេះរៀងព្រីលកុំឲ្យវាសូវឃើញច្បាស់វិញទៅបងប្អូនសេរីតាមហ្នឹងទៅបាទនេះតាមហ្នឹងចឹងមកនេះគឺដេការ៉េរបស់វាបងប្អូនចង់បានដេការ៉េ
90ឬក៏តាមណាគឺបងប្អូនសេរីត្រង់ហ្នឹងបាទចង់អត់សូវច្បាស់ទេនេះគឺបងប្អូនអាចសេរីនៅខាងក្រៅហ្នឹងបាទនេះអាហ្នឹងគឺសាដូបាទនឹងសម្មាលរបស់វាបងប្អូនមកខាងនេះមកគឺវាអត់សូវឃើញទេបងប្អូនចង់ឃើញតិចធំវែងអញ្ចឹងទៅបងប្អូនដាក់តាមហ្នឹងមកបាទនេះ 100% មកគឺវាឃើញច្បាស់ទៅដាក់តាមមុនតាមហ្នឹងមកបាទនឹងសង្ឃឹមថាបងប្អូននឹងយល់ហើយបងប្អូននៅមើលវីដេអូរបស់ខ្ញុំចុះឡើងទៅហើយធ្វើអនុវត្តតាមទៅបងប្អូនអាចនឹងយល់ខ្ញុំចង់បញ្ជាក់បងប្អូនទៀតឥឡូវឧទាហរណ៍ថាបងប្អូនអត់ចង់បាន feel ទេបងប្អូនចង់បានតែ stroke ទេបងប្អូនដោះគ្រីសហ្នឹងមកបាទនេះគឺបានតែ stroke ទេបងប្អូនហើយបងប្អូនចង់បានតែ feel បងប្អូនចង់ដាក់ stroke ទេបងប្អូនដោះគ្រីសហ្នឹងចោលមកហើយសម្ងល់ក៏ដូចគ្នាដែរបងប្អូនអត់ចង់បានសម្ងល់បងប្អូនដោះមកបាទហ្នឹងគឺអត់មានទេបាទបងប្អូនចង់ដាក់វិញបងប្អូនគ្រីសមកហើយនេះក៏ដូចគ្នាបងប្អូនដោះមកហើយចង់បានតែសម្ងល់ទៅទេក៏បានដែរនេះគឺបងប្អូនឃើញអត់គឺនេះគឺគាត់នឹងការបញ្ជាក់បន្ថែមរបស់ខ្ញុំបងប្អូនចង់បានតែសម្ងល់ទៅទេបងប្អូនគូហើយមកបងប្អូនដោះគ្រីស feel ដោះគ្រីសស្រោកចោលទៅនេះបានតែសម្ងល់បងប្អូនឃើញអត់ដល់យើងចាប់ទាញសម្ងល់ទៅមកចង់ទៅដាក់តាណាណីគឺអាចតាមចិត្តបាទចង់ដូរខាងលើក៏ដូចគ្នាបងប្អូនដូរមកដាក់ stroke ដាក់អីបន្ថែមមកបាទនេះការបន្ថែមរបស់ខ្ញុំហើយសង្ឃឹមថាបងប្អូននឹងងាយយល់បាទហើយបើសិនបងប្អូនមានចម្ងល់ត្រង់ណាបងប្អូន comment ខាងក្រោមវីដេអូរបស់ខ្ញុំមកបាទខ្ញុំនឹងអាចបញ្យល់បងប្អូនបន្ថែមត្រង់ណាបងប្អូនអត់យល់បានបាទចឹងនៅក្នុងវីដេអូនេះគឺយើងបញ្ចប់នៅមេរៀនយើងប៉ុណ្ណឹងបាទចាំជួបខ្ញុំនៅមេរៀនក្រោយនៅវីដេអូក្រោយបន្តទៀតមេរៀនដែលយើងសិក្សាអំពី Pen Tool នៅក្នុងវីដេអូនេះគឺបានបញ្ចប់ត្រឹមប៉ុណ្ណឹងហើយចឹងបងប្អូនដែលចង់បាននៅចំណេះដឹងមួយនោះសូមបងប្អូនជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីបន្តទៅទៀតបាទហើយដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទដើម្បីធ្វើនៅវីដេអូហើយធ្វើនៅមេរៀននេះបន្តរហូតទៅបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយបន្តទៅទៀតបាយបាយទាំងអស់គ្នា